vượt cú tu họt nơi tố su con rơi sân đồng son thái rẽ xa kia rốt đón con cứ chất mân ách lạc đô lái đơn con không lo ôn ơi con không lo ôn ơi một con tay chỉ mà đông rung nha thế xa mình không mà nợ để sông mẹ ăn thâm như trong đi trong tay vì rốt ra hẹn vầy vầy chỉ hồ ជំរាបសួរដល់វត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេចា៎អរគុណអរគុណមែនទែនរីករាយជាមួយនេះខ្ញុំមកបាទទៀតចា៎អរគុណ Thank you.
អរគុណនេះខ្ញុំនៅមានបទចម្រៀងជាបន្តដូច្នេះរីករាយដូចតតែចាអរគុណសុបាយតែលើឆាកបងប្អូនអត់សុបាយសោះ
ចាតែទោះបីជាយ៉ាងណានេះខ្ញុំនៅមានបទចម្រៀងញាក់ជាបន្តដូច្នេះរីករាយដូចតទៅចាអរគុណជូនដល់កញ្ញាឈើមនិចមួយអរគុណមែនតែនអរគុណបងបងគេចោលហើយនៅហៅគេទៅញ៉ាំកាទៀតនៅមុខក្រហៅគេទៅញ៉ាំកាទៀតកំសត់ណាស់អូយអូនចង់ថាបើសិនជាអត់ហៅទៅមិនថាអត់រមអានត្រូវគេចាបងហ្នឹងហើយអត់ទេអត់បានផ្ដល់គេទៅយូរអញ្ចឹងបោះបងហើយត្រូវហៅក្នុងនាមយើងជាសងសាចាស់ហៅទៅញ៉ាំកាខ្ញុំឈឺចាប់ហ្នឹងណាមែនតើបងបាទចាឈឺចាប់យើងបាយគេសុំគេបាយហើយលេងមកឆ្លៀតហៅគេកាទៀតមុខក្រាស់មែនទេតាចាតែខ្ញុំ
ំក៏មិនស្ដាយដែរប្រុសចិត្តស្មោករោគអញ្ចឹងអេចោលទៅខាងនោះកាមេរ៉ាណោបាទខ្ញុំច្រឡំតើបងបាទបងគេថាបរោះចិត្តស្មោះស្នេហ៍ខ្លាំងបំផុតលើលោកមានតែបងម្នាក់គត់ចាចាចាមិននេះចាចាមិននេះរយៈពេលក្រោយនេះគឺមានដំណឹងល្អជាប់ៗរហូតតែម្ដងចាចាដំណឹងល្អគេខ្លះទៅបាទគេបានដឹងដឹងនេះអត់ដឹងទេចាឲ្យមុនហ្នឹងនិយាយពីអីមុនហ្នឹងយើងនិយាយពីរឿងមិននេះខ្ញុំនិយាយតែរឿងខ្ញុំឡើងបន្ទប់ជួលខ្ញុំតើបាទអត់មានបាទអីមកចាយបាទបន្ទាប់ពីកថាបានឡើងគេឋានថ្មីសិនិចបាទមិនដែរអារម្មណ៍បានឡើងគេឋានថ្មីអ្វីអ្វីក៏ថ្មីអាយុឡើងឡើងតាមចំណើអីធម្មតាធម្មតាចាបងធម្មតាធម្មតាអត់មានអត់មានអីក៏ទៅសុំសរសើរសិនិចទៅទៅចូលសិល្បៈកថាបើមិនទាន់បាន2ឆ្នាំអីស្រួលបុលទេណាចាបាទកថាមានលុយទិញផ្ទះសំវែងនៅធំទលំទលាយបងចិត្ត10ឆ្នាំហើយចាដោយសារតែបានស្ថានីយ៍ទូរទស្សន៍រស្មីហ្នឹងមានដែរដែលគាត់បានផ្ដល់ concert ច្រើនហើយនឹងខ្ញុំហើយនិយាយរួមទៅបានការគ្រប់គ្រងពីបងប្អូនគឺដោយសារតែការប្រឡងនៅក្នុង Cambodia Idol ចាចាអញ្ចឹងហើយទើបមានឈ្មោះបោះសម្លេងបងប្អូនពេញចិត្តចូលចិត្តហើយត្រូវនឹងខាងក្រុមហ៊ុនរៀបចំដាក់បទចម្រៀងឲ្យមកគឺសុទ្ធតែល្បីល្បីទៀតអញ្ចឹងតែមានការគ្រប់គ្រងច្រើនចំចំណុចក្តៅចំចំណុចក្តៅទៅចេះតែល្បីលុយចេះតែចូលមករហូតបាទបើនិយាយទៅស្ថានីយ៍ទូទួហងមាសក៏ដូចជារស្មីហងមាស HD TV របស់យើងក៏បានជួយលើកកម្ពស់ក៏ដូចជាលើកតម្លៃនៃសិល្បៈបានច្រើនមែនទែនជាពិសេសសម្រាប់មិត្តជួវ័យរបស់យើងដែលគាត់ឆ្លាញ់សិល្បៈឲ្យមិនទាន់មានឱកាសហើយយើងក៏បានឃើញដែរវត្តមានយុវវ័យរបស់យើងឥឡូវនឹងខ្លាចទៅជាអ្នកសិល្បៈហើយគាត់មានបានច្រើនអ្នកខ្លះទៅក៏មានការងារច្រើនហើយបាទរលួយបានច្រើននេសាកម្មវិធីរបស់យើងក៏ដូចជាស្ថានីយ៍របស់យើងផ្ដល់ជូនហើយក៏មានឱកាសបាទបញ្ចេញសមត្ថភាពបាទនៅតាមកថា concert ផ្សេងៗធំៗនៅក្នុងប្រទេសកម្ពុជារបស់យើងជាពិសេសគឺនៅក្នុងស្ថានីយ៍ទូទួហងមាស HD TV របស់យើងផ្ទាល់បាទចាត្រឹមត្រូវហើយហើយម៉ាណេចមានអ្វីនិយាយទៅកាន់ទ្រុតទេសនិកជនដែលកំពុងតែមានវត្តមាននៅទីនេះក៏ដូចជានៅតាមគេហដ្ឋានចាចាជារំងនេះខ្ញុំក៏សូមអរគុណដល់វត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃសម្រាប់មកតាមដានទស្សនាចាជូនពរឲ្យមានសុខភាពល្អសំណាងល្អហើយក៏អរគុណដល់ស្ថានីយ៍ទូរទស្សន៍រស្មីហងមាសនិងហងមាសអរគុណមែនទែនដល់ស្រាវៀកម្ពុជាដែលបានផ្តល់កិត្តិយសដល់រឿងនេះខ្ញុំជូនពរឲ្យមានអតិថិជនកាន់តែច្រើនផងដែរចាអរគុណបាទអរគុណហើយចេញពីនឹងទៅណាទៀតបាទចាទៅញ៉ាំកាបងស្រីស៊ូវីសាបាទគឺដល់ពិសេសមែនទែនណាបាទនៅម្នាក់ម្ដងនិយាយទៅខែនឹងបងវល់មុខអូនបងនិយាយមែនវល់មុខវល់មុខនឹងការហុចធៀបគាត់បានទៅទេអត់បានទៅនិយាយទៅយើងរវល់ការងារផ្ទាល់ខ្លួនបាទអញ្ចឹងយើងមានតែពាក្យជូនពរគាត់ទាំងពីរឲ្យទទួលបាននៅសុភមង្គលបាទនៅក្នុងគ្រួសាររបស់គាត់បន្ទាប់ពីរៀបអាពាហ៍ពិពាហ៍នេះហើយគឺវត្តមានរបស់កញ្ញាស៊ូវិសានិងលោកថូមីបាទអរគុណច្រើននៅវគ្គក្រោយ